សួស្តីបាទអាត្មាសូមលំអរកាយជំរាបសួរទៅដល់ពុកម៉ែបងប្អូនពេញចងាយវីដេអូមាន7នាទីទេគឺថាខានធ្វើវីដេអូយូរថ្ងៃដែរណាជាង10ថ្ងៃដោយសាររវល់ពេកហើយក៏អ្នកសួរក៏ចេះសួរពេកសួរតាក់ទិនជាមួយនឹងអាកំបាំងមុនអាគមដូនតាខ្មែរយើងហ្នឹងហើយគាត់ចង់ដឹងដោយសារគាត់គ្រូស្ដោះគ្រូផ្លុំគ្រូចតនិងគ្រូដោះអំពើពាន់ខ្មោចភីបិសាចកន្ធប់អមនុស្សអីហ្នឹងគាត់ថាគាត់រៀនពីគ្រូគាត់មកគឺគាត់ដោះមិនដែលឃើញយ៉ាងម៉េចទេដឹងតែដោះដោះតាមគ្នាធ្វើធ្វើតាមគ្នាប៉ុន្តែជូនក៏បានផលជូនក៏មិនបានផលខ្លះទៅតែបើឲ្យមើលឃើញពួកនឹងថាកន្ធប់ក៏មិនដឹងព្រាយក៏មិនដឹងស្អីក៏មិនដឹងដឹងតែវាយទៅវាស្រែកវាយទៅខ្លាំងទៅវាចេញទៅជួយការប្រើមុនវិជានេះមុនវិជានោះតាមគ្រូទៅគ្រូខ្លះគេប្រើក្តារហោរាវាយទៅគ្រូខ្លះគេប្រើសីមាចងដៃចងជើងគេអុចនឹងធូបខ្លះគេប្រើជើងធូបខ្លះគេប្រើកថាខ្លះទៀតក៏ប្រើម្ដេងអញ្ចឹងទៅម្ដេងម្ដេងណាក្រុមដេងយើងក៏អាចដោះអំពើអំព័ន្ធបានដែរបងប្អូនហើយក៏សួរថាតើខ្ញុំដឹងទេចម្លើយឆ្លើយគឺខ្ញុំដឹងប៉ុន្តែវាដូចអ្វីដែលគាត់ដឹងដែរហ្នឹងគាត់ថាបើតាមដែលសិក្សាស្រាវជ្រាវដែលខ្ញុំធ្លាប់ជួបប្រទះច្រើនតាក់ទិនជាមួយនឹងលក្ខណៈដែលមនុស្សរៀនមុនអាគមខ្មៅឬក៏មុនវិជាដេរិឆាននេះដែលគាត់ចង់សួរគាត់ចង់សួរកន្លែងហ្នឹងព្រោះមុនអាគមមានពីរណាអាមួយដេរិឆានអាមួយសង្គ្រោះគេអាមួយមេត្តាអាមួយសម្លាប់គេអាហ្នឹងហើយក៏សួរថាលក្ខណៈម៉េចអាលក្ខណៈម៉េចហ្នឹងបងប្អូនមិនអាចសម្គាល់បានទេបើតាមតែខ្ញុំចេះពីមកតពីគ្រូមកពីឡាវមកពីអីអីផ្សេងផ្សេងហ្នឹងគឺมันអាចសម្គាល់ងាយយល់ទេដល់តែយើងអ្នករៀនដូចគ្នាហើយអ្នករៀនមុនវិជាដេរិឆាននេះកុំថាតែប្រសក់សំបីតែប្រសងក៏រៀនដែរប្រសងក៏ចេះឆ្លោះទាស់តែងនៅនឹងកត់ដែរណាហើយសំបីតែតាមវត្តតាមអារាមខ្លះក៏មានទំនាស់ទាស់តែងគ្នាដែរកុំថាឡើយប្រសក់ណាយើងនិយាយប្រសងវិញប្រសងក៏ដោយតាអាចារ្យក៏ដោយដូនជីក៏ដោយអារឿងមុនអាគមវិជានេះគឺជាវិជាដែលក្នុងសាសនាពុទ្ធមិនមានទេគេហៅថាវិជាដេរិឆានណាវិជាខាងក្រៅគឺអត់មាននៅក្នុងធម៌អប់រំទេអត់មានទេប៉ុន្តែហេតុអីបានជាលោករៀនអានោះហើយបានហៅថាលោភៈទោសៈមោហៈនោះគឺអវិជ្ជាមានន័យថាជាមាជាមានៅក្នុងចិត្តដែលសង្កត់ដោយមានអំណាចលោភៈទោសៈមោហៈខ្លាំងទៅវិញវាន់ទៅហើយក៏រៀនវិជាអស់នោះគឺដោយសារយើងចាញ់បោកនៅកិលេសផងយើងយើងចាញ់នៅតិធិរបស់យើងគឺយើងអត់បានយកធម៌ប្រពុតដាក់ខ្លួនទេហើយការសម្គាល់បងប្អូនមិនមែនស្រួលសម្គាល់ទេបើដូចជាខ្ញុំធ្លាប់រៀនសម្គាល់ត្រូវច្រើនបើដូចអ្នករៀនមុនអាគមខ្មៅគេហៅថាវិជាដេឆានភាគច្រើនមនុស្សនោះសគុតសគុំហើយការរស់នៅរបស់ពួកគាត់ហ្នឹងគឺច្រើននៅឆ្ងាយពីគេពីឯងមិនសូវនៅជាមួយអ្នកភូមិបងរបងជាមួយទេគឺចិត្តនៅតុយមួយតុយមួយតែឯងហ្នឹងហើយជាមនុស្សស្ងប់ស្ងាត់មិនសូវមាត់មិនសូវកទេគេថាមិនសូវបានសម្ដីទេហើយពួកនោះយើងអាចសម្គាល់បានណាបានរឿងភ្នែកកលិកឡាត់ទី1ទី2អតចរិតខុសពីយើងត្រង់ឲ្យជួនកាលគាត់និយាយតែឯងទៅជួនកាលគាត់ដាក់សំណែនសែនពេលដែលគាត់ត្រឡប់ហូបចុកអីគាត់សែននេះសែននោះទាំងហ្នឹងណាហើយមួយទៀតនៅហឹងអាសនៈផនគាត់បើយើងចូលមើលទៅផ្ទះគាត់មិនសមគួរក្រលំបាកលំបិនភាគច្រើនគឺសេដ្ឋកិច្ចយ៉ាប់តែមកអ្នកដែលរៀនមុនអាគមដេរិឆាននេះដោយសារมันមានពពួកធ្មប់កធប់ព្រាយអសូរកាយអ្នកតាបងបត់អរិយអីហ្នឹងច្រើនមកកាន់ហើយបើពួកហ្នឹងមកកាន់ហើយភាគច្រើនវាមិនដែលឲ្យអ្នកដែលរៀនហ្នឹងចម្រុងចម្រើនទេបើកាលណាអ្នកដែលរៀនចម្រុងចម្រើនណាពួកហ្នឹងកាន់អត់បានទេព្រោះឯពួកនេះវានៅតែមួយពួកអ្នកអវិជ្ជានៅជាមួយតែពួកអ្នកដែលគោរពវាទេបាទគេមិនគោរពវាវានៅមួយគេអត់បានទេអាហ្នឹងរឿងពិតទេបងប្អូនហើយវិជានោះសួរតែបកកែទេអាហ្នឹងខ្ញុំមិនហ៊ានថាដែរអាហ្នឹងវាពិតបើយើងទៅសីយើងដាក់មកចូលអង្គប់ផុនវាដែរណាហើយសួរស្រួលដោះទេមិនស្រួលដោះទេបងប្អូនណាថាអ្នកដែលត្រូវអំពើគេស្រួលដោះនោះមិនងាយទេបងប្អូនមិនងាយទេបើវិជាយើងមិនខ្លាំងលើសគេមិនពូកែលើសគេដោះគេមិនចេញទេជឿខ្ញុំទៅ មិនថាប្រសក់មិនថាប្រសង់ទេដូចតែគ្នាជួនកាលប្រសង់ត្រូវអំពើគេដោះមិនចេញដែរហ្នឹងប្រសង់រកប្រសក់ឲ្យដោះដែរហ្នឹងជួនកាលប្រសក់ត្រូវអំពើគេដោះមិនចេញដែរហ្នឹងត្រូវរកប្រសង់ដែរហ្នឹងអញ្ចឹងវិជាដេរឆាននេះវាមានទៅមានមកដោយសារបើលក្ខណៈសម្គាល់មនុស្សដូចខ្ញុំនិយាយអញ្ចឹងគឺមនុស្សតុយមុយមនុស្សសគុតសគុំមនុស្សស្ងួតស្ងាត់ហើយមនុស្សមិនសូវមានធនធានទេមនុស្សខោមខោអាវមួយអាវទៅហើយច្រើនតែរកព្រឹកខ្វះល្ងាចល្ងាចខ្វះព្រឹកជាពិសេសគឺមនុស្សដែលរស់នៅរបៀបគេហៅថារៀងឆេវឆាវហើយចូលចិត្តធ្វើអំពើទៅលើអ្នកដតីដោយសារពពួកនោះមានពពួកអមនុស្សវិកាន់ណាពួកកធុបវិកាន់តែកាលណាអ្នកនោះខឹងនឹងអ្នកណាអាបរវាហ្នឹងទៅធ្វើគេហ្មងអាហ្នឹងរឿងពិតហ្មងព្រោះអីពួកហ្នឹងវាចិញ្ចឹមព្រាយវាចិញ្ចឹមអមនុស្សវាចិញ្ចឹមអសុរកាយហ្នឹងទៅឲ្យតែខឹងថ្នាំងថ្នាក់នឹងអ្នកណាម្នាក់គឺមិនតន់នឹងប្រើទៅផងជួនកាលហ្នឹងគ្រាន់តែសឡក់សលឹងគ្រាន់តែមើលមកយើងហ្នឹងអារបស់គេទៅមកយើងបាត់ហើយបើយើងមានមកមានគ្រូដែរហ្នឹងគេអត់ចូលយើងតែបើសិនបើយើងអត់មានមកមានគ្រូមិនដល់ទេចូលហើយតែចូលគឺច្រើនណាគឺត្រូវនេះត្រូវនោះអញ្ចឹងណាហើយសូមអធិស្ឋានបងប្អូនវីដេអូខ្លីមានប៉ុណ្ណាគ្រាន់តែចង់ប្រាប់ថាអ្នកដែលចេះចេះហ្នឹងក៏វាកិច្ចបំផុតពីការចាស់ឈឺស្លាប់ទេបងប្អូនណាគ្មានអ្នកណាអមតៈទេអញ្ចឹងណាបើឲ្យថាអមតៈមិនមានទេគ្រាន់ថាយើងសាងតែអំពើល្អទៅវាគ្មានអីឲ្យល្អលើសពីអំពើល្អរបស់ធម៌ពុទ្ធទេបើយើងចេះអំពើងងឹតអំពើខ្មៅក៏ដោយយើងកុំទៅបៀតបៀនកុំទៅបៀតបៀនជីវិតគេកុំទៅបង្រត់បង្រាសជីវិតគេបើទោះជាយើងបង្រត់បង្រាសជីវិតគេបានក៏យើងមិនអមតៈដែរយើងក៏អត់បានសុខដែរណាកម្មនោះវាតែងតែលងយើងរហូតគ្មានទីបញ្ចប់ទេអានេះរឿងពិតណាបងប្អូនណាហើយអញ្ចឹងសូមអរគុណសូមជម្រាបលាបាទហើយជួបនៅវីដេអូក្រោយៗទៀតបាទសូមអរគុណ។